បងមកឲ្យវាស៊ីស្រស់ຫມិច្ចវិញហើយគោដបក្បាលនឹងត្រូវការដីប្រមាណហាត់ក្រន់កន្លះហាត់ទៅមួយហាត់ក៏ក្រន់ដែរក្រុមគោមេដបក្បាលហើយខ្ញុំលើក3ចំណុចឲ្យបងប្អូនយកទៅគិតពិចារណាខ្លួនឯងនៅពេលដែលយើងឲ្យស៊ីស្មៅស្រស់ចំណុចទី1យើងត្រូវការជ្រូតជ្រូតវាឲ្យយកទៅកិនកិនឲ្យបានយើងឲ្យវាស៊ីអញ្ចឹងជាផលលំបាកមួយចំណុចទី2យើងជ្រូតស្មៅនឹងជ្រូតវាស៊ីឲ្យវាស៊ីផ្ទាល់វាអត់ដូចយើងស៊ីផ្អាប់ទេហេតុផលអីបានអត់ដូចស៊ីផ្អាប់តាមអ្វីដែលខ្ញុំធ្លាប់ដាក់ឲ្យគោយើងស៊ីផ្ទាល់ផ្ទាល់គឺគោវាស៊ីកដៅក្នុងជាងមុនហើយស្មៅផ្អាប់និងស្មៅស្រស់បើយើងផ្អាប់យើងអាចលាយជាមួយនឹងកាបៀយើងលាយជាមួយនឹងចំណីឲ្យគោយើងស៊ីបានដល់ពេលស្មៅស្រស់ហ្នឹងក៏លាយស៊ីបានដែរប៉ុន្តែវាខ្វះទឹកស្កររងូឬក៏ស្ករថ្នោតហ្នឹងចំណុចទី3ហ្នឹងគឺបងប្អូនអត់ក្រន់នៅក្នុងការផ្ដល់ស្មៅឲ្យស៊ីទេដោយសារតែការដែលយើងឲ្យស៊ីស្មៅស្រស់គឺយើងច្រូតម្ដុំនេះបាទម្ដុំនេះយកទៅកិនហើយបានវាយឲ្យវាស៊ីអញ្ចឹងអាហ្នឹងលាស់ថ្មីទៅច្រូតអំណោះទៀតអញ្ចឹងពេលវេលាក្នុងការដែលយើងធ្វើការងារមួយហ្នឹងគឺយូរជាងយើងយកវាមកផ្អាប់បើមិនយើងផ្អាប់ដូចថាវាដោះក្នុងពេលតែមួយដូចគ្នាយើងច្រូតវាម្ដងយើងយកវាទៅផ្អាប់អញ្ចឹងស្មៅទាំងអស់ហ្នឹងគឺវាចាប់ដើមលាស់មកគឺស្មៅគ្នាអញ្ចឹងយើងអាចច្រូតម្ដងទៀតហើយយើងយកវាទៅផ្អាប់ហើយផ្អាប់គឺយើងទុកបានរហូតចាប់ពី14ថ្ងៃហ្នឹងបើវាអត់ចូលខ្យល់វាអត់ត្រូវថ្ងៃទេយើងអាចដំឆ្នាំប៉ុន្តែបើយើងធ្វើឲ្យវាស៊ីស្រស់គឺយើងត្រូវការច្រូតរាល់ថ្ងៃរវល់រាល់ថ្ងៃប្រើកម្លាំងរាល់ថ្ងៃធ្វើយើងលែងចង់យើងខ្ជិលលែងចង់ចាំ